ចាប់ផ្ដើមញ៉ាំ OK សូមជេងបងប្អូននាមីងអ្នកទាំងអស់គ្នាដែលមើលវីដេអូខ្ញុំសម្លប្រហើរខ្មែរកម្ពុជាក្រោម OK get ready? ខ្ញុំដាក់លើឆ្នាំងភ្លើងក្តៅអញ្ចឹងហើយខ្ញុំដាក់បន្លែចូលប៉ុណ្ណាខ្ញុំញ៉ាំប៉ុណ្ណឹងត្រី salmon ដាក់ឲ្យបងអាកាំងគាត់ញ៉ាំមុន salmon ហើយនឹងអឺអាណងបារាំង OK eat ហើយនឹងដំឡូងបារាំងទៀតស្អីក៏បារាំងទាំងអស់ It's hot. ចំ already. Okay. Too hot. Of course, it's hot, hot, hot. It means hot. So start Yeah. from the garden. From the garden. បន្លែយើងដាំបានស្រាប់អឺ Summer squash from the garden. Yeah ផ្អែមអត់មានដាក់ស្ករដាក់អីទេហើយស៊ុបផ្អែមមកពីបន្លែផ្អែមមកពីផ្លែអាណងប្រាំងហើយនឹងផ្អែមមកពីត្រីអឺក្តៅក្តៅភ្លៀងស្រេចស្រេចនឹកស្រុកនឹកភូមិស្លសម្លខ្មែរកម្ពុជាក្រោមឥឡូវអាណងនេះវាផ្អែមរសជាតិឆ្ងាញ់ អឺឈប់ឈប់តែយ៉ាងក្តៅឈ្ងុយឈ្ងុយប្រហុកហើយស្លឹកស្គ្រីដាំបានហ្នឹងនឹកស្រុកញ៉ាំអញ្ចឹងកាលយើងនៅស្រុកយើងទៅអូចងបានកូនត្រីបានអីស្លអញ្ចឹងមានបានត្រីមានបានងាវអញ្ចឹងណាកូនពឹសកូនត្រីហ្នឹងឆ្ងាញ់អានេះឆ្ងាញ់ជាងហើយ spicy. Not much. Mà này ừ. Phải lấy bộ nó nhiều open ấy. Right down there. Too big. ញៀវអូបហ្នឹងដាក់ចូលគូចូលមួយទឹកត្រីញ៉ាំក្តៅឆ្អិនល្មមក្តៅក្តៅខ្លាចលេខមាត់របៀបខ្មែរកម្ពុជាក្រោមសម្លប្រហើររបស់ខ្ញុំមានដំឡូងបារាំងហើយនឹងមានអាណងបារាំងស្ពៃនេះខ្ញុំតំបេះពីចំការហើយខ្ញុំស្ពៃនោះដូចរបៀបស្ពៃអឺផ្ទីស្លឹកវាអឺធំបាទកាំងខ្ញុំតំបេះចូលឥឡូវខ្ញុំយកស្លឹកស្ពៃហ្នឹងខ្ញុំស្លប្រហើរដំឡូងទុនហើយខ្ញុំដាក់គល់លខីចូលខ្ញុំដាក់អាណងបារាំងចូលឲ្យវាឆ្អិនដាក់ប្រហុកចូលប៉ុណ្នេះពីរបីកតុចឆុំប្រហុកវាផ្អែមរសជាតិអាណងរសជាតិបន្លែយើងមានស្អីយើងស្លអាហ្នឹងត្រីមានត្រីក៏បានមានបង្គាក៏បាន មានងាវក៏បាននិយាយរួមទៅត្រីងាវតាគាអឺបកងអីធ្វើក៏បានដែរស្លក៏បានដែរចឹងឈ្នះយើងឯងឆ្នៃឯងស្លពុះខ្ញុំដួសកពុះចោលដួសកពុះចោលហើយដាក់ត្រីចូលអត់ឲ្យឆ្អិនខ្លាំងពេកទេអាត្រីខ្ញុំមានត្រី salmon ហ្នឹងខ្ញុំដាក់គ្រឿងចូលបន្តិចហើយឥឡូវខ្ញុំដាក់ចូលឲ្យមានរសជាតិត្រីឆ្អិនហើយទឹកពុះហើយខ្ញុំដាក់ម្ទេសឲ្យវាហឹរដាក់ម្ទេសចូល ហើយខ្ញុំដាក់ថែមតាគ្រឿងម្សៅស៊ុបបន្តិចទៀតទេរួចស្រេចប៉ានេះខ្ញុំមានអា clam នេះអាហ្នឹងគេហៅងាវខ្ញុំដាក់ងាវចូលខ្ញុំញ៉ាំអារបៀបអឺឆ្នាំងស៊ុប hot pot ដាក់ប៉ុណ្ណឹងសិនហើយកណាញ៉ាំទៀតដាក់ទៀតហើយមានបន្លែ។